ជំរាបសួរអ្នកទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំហើយនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញអ្នកទាំងគ្នាតាក់ទងនឹងការដាក់រូបភាពបែបដាក់ widget បែប transparent ដែលអ្នកទាំងគ្នាអាចមាន space ក្នុងការសេរី icon ហ្នឹងជាអ្នកទាំងគ្នាឃើញទៅនេះគឺតែពិតវាជា widget ទេអញ្ចឹងតាក់ទងនឹងការដាក់ហ្នឹងអ្នកទាំងគ្នាអាចប្រើកម្មវិធីមួយគឺជាកម្មវិធីមួយនេះវាអត់មានឈ្មោះទេតែអ្នកទាំងគ្នាអាច click លើ link នៅក្នុង description របស់ខ្ញុំបានខ្ញុំអាចចូលទៅកាន់ក្នុងហ្នឹងហើយខ្ញុំចុចពាក្យ createបន្តមកទៀតគឺខ្ញុំ select នៅលើរូបភាពរបស់ខ្ញុំបន្ទាប់ពីខ្ញុំ select ហើយខ្ញុំអាចរើសប្រភេទ widget ដែលខ្ញុំចង់ដាក់ឲ្យវា transparent ផ្ទៃទូលាយហ្នឹងអញ្ចឹងអ្នកទាំងគ្នា select small ក៏បាន medium ក៏បាន large ក៏បានអញ្ចឹងវាមានតូចធំហើយនឹងកណ្ដាលអញ្ចឹងសូម select កន្លែងកណ្ដាលត្រង់នេះហើយខ្ញុំចុចសញ្ញា download នេះបើអ្នកទាំងគ្នាឃើញផ្ទាំងពាណិជ្ជកម្មបិទវាមកហើយខ្ញុំចុច save អញ្ចឹងបន្ទាប់ពី save ហើយខ្ញុំអាចត្រឡប់មកក្រោយវិញអញ្ចឹងខ្ញុំអាចចូលទៅកាន់ widget ខ្ញុំសូមលុបវាចោលសិនហើយខ្ញុំអាចសង្កត់លើ icon របស់ខ្ញុំឲ្យជាប់បន្តមកទៀតខ្ញុំចុចសញ្ញាបូកហើយអូសចុះក្រោមឲ្យផុតមកអ្នកទាំងគ្នានឹងឃើញ widget មួយហ្នឹង select លើវាហើយអ្នកទាំងគ្នាត្រូវការអូសចូលឲ្យកាន់ medium អញ្ចឹងវាដាក់ medium widget ខ្ញុំអាចចុច add អញ្ចឹងខ្ញុំអាចសេរីឧទាហរណ៍ខ្ញុំចង់ដាក់ផ្ទៃកណ្ដាលនឹងឲ្យទូលាយខ្ញុំអាចចុចបែបហ្នឹងតែអ្នកទាំងគ្នាឃើញរូបនឹងខុសអញ្ចឹងអ្នកទាំងគ្នាសង្កត់លើវាចុចកន្លែង edit widgetហើយអ្នកទាំងគ្នាដូរដាក់កន្លែង middle ដោយសារទីតាំង widget របស់យើងគឺនៅកណ្ដាលអញ្ចឹងមានកណ្ដាលក្រោមហើយនឹងលើអញ្ចឹងដោយសារយើងបានដាក់កណ្ដាលខ្ញុំ select middle អញ្ចឹងអ្នកទាំងគ្នាឃើញគឺ widget ហ្នឹងវាដាក់រូបហ្នឹងឲ្យស្មើគ្នា symmetry គ្នាជាមួយនឹងរូបភាពខាងក្រោយរបស់យើងអញ្ចឹងបានអ្នកទាំងគ្នាឃើញយើងមានផ្ទៃទូលាយនេះស្អាតមែនទែនហើយអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំនឹងជួបអ្នកទាំងគ្នានៅវីដេអូក្រោយទៀត